Khmer របស់ កម្ពុជា ក៏ សូម ជម្រាប សួរ បងប្អូន ជនជាតិ ខ្មែរ ដែល រស់ នៅ ក្រៅ ប្រទេស ផង ដែរ រាល់ ការ ផលិត ជា វីដេអូ របស់ ខ្ញុំ បាទ ប្រសិន បើ ប្រិមិត្ត ពេញ ចិត្ត កុំ ភ្លេច like ចុច subscribe ឬ ក៏ ជាវ ចុច សញ្ញា រូប កណ្ដឹង ដើម្បី តាម ដាន ព័ត៌មាន ថ្មី ថ្មី ជា បន្ត បន្ទាប់ ទៀត ថ្ងៃ នេះ ខ្ញុំ មាន ជា អត្ថបទ តាក់ទង នឹង រឿង រ៉ាវ កីឡាការិនី ខាន់ ជេសា ដែល ជា កីឡាករ ប្រកួត ក្នុង វិញ្ញាសា ជឺ ជិនស៊ូ ផង ដែរ ចង់ ចែក រំលែក ត្រុស ត្រួស ជូន ប្រិមិត្ត សម្ដាប់ ផង ដែរ អំពី រឿង រ៉ាវ របស់ គាត់ តើ ទៅ ដល់ ណា ហើយ អលោកលោកស្រីអ្នកនាងកញ្ញាប្រហែលជាចងចាំមិនទាន់ភ្លេចទេពេលដែលវត្តមានរបស់កីឡាការិនីខាន់ជេសាធ្វើដំណើរមកកាន់ព្រះរាជាណាចក្រកម្ពុជាដើម្បីចូលរួមប្រកួតក្នុងព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ដែលកម្ពុជារបស់យើងធ្វើជាម្ចាស់ផ្ទះផងដែរកីឡាការិនីខាន់ជេសាចូលរួមប្រកួតក្នុងវិញ្ញាសាជឺជិនស៊ូដណ្ដើមបានមេដាយប្រាក់មួយរួមជាមួយនឹងមេដាយមាសមួយគ្រឿងផងដែរ កីឡាការិនីខាន់ជេសាតែងតែមានវត្តមាននៅតាមពិភពលោកចេញទៅប្រកួតតាមបណ្ដាប្រទេសគេនានាតែងតែតំណាងឲ្យព្រះរាជាណាចក្រកម្ពុជារបស់យើងគឺមិនដែលភ្លេចនោះទេថ្វីត្បិតតែគាត់មានស្រុកកំណើតរស់នៅសហរដ្ឋអាមេរិកពិតមែនគាត់មានឪពុកគឺជាជនជាតិខ្មែរដែលមានម្ដាយគឺជាជនជាតិបរទេសផងដែរ ស្រាប់តែអំឡុងរយៈពេលថ្មីថ្មីនេះមានព័ត៌មានមួយបានផុសឡើងថាកីឡាការិនីខាន់ជេសានឹងមានវត្តមានចេញទៅប្រកួតទៀតហើយចេញដំណើរទៅប្រកួតតំណាងឲ្យព្រះរាជាណាចក្រកម្ពុជាចូលរួមប្រកួតកីឡាទ្វីបអាស៊ីនៅឯប្រទេសចិនផងដែរសង្ឃឹមថាប្រិមិត្តទាំងអស់គ្នានៅតែបន្តការគាំទ្រទៅលើកីឡាការិនីខាន់ជេសាដែលមានឈាមជ័រជាជនជាតិខ្មែរដូចតែយើងផងដែរខ្ញុំពិតជាមានសេចក្តីរំភើបរីករាយមែនទែន ពេលដែលឃើញខ្មែររបស់យើងមានភាពរីកចម្រើននៅលើឆាកអន្តរជាតិជាពិសេសគឺវិស័យកីឡាផ្ទាល់តែម្ដងព្រោះចិត្តរបស់ខ្ញុំពិតជាស្រឡាញ់កីឡាប្រទេសកម្ពុជាណាស់ចុះប្រិមិត្តវិញតើស្រឡាញ់កីឡាព្រះរាជាណាចក្រកម្ពុជាដែរឬទេចង់ឃើញកីឡាករកីឡាការិនីរបស់ព្រះរាជាណាចក្រកម្ពុជាឈរនៅលើឆាកអន្តរជាតិដែរឬទេសម្រាប់ខ្ញុំបាទពិតគឺចង់ឃើញណាស់ ចង់ឲ្យខ្មែររបស់យើងខ្លាំងចង់ឲ្យទៅណាមុខណីគឺខ្មែររបស់យើងប្រកួតឈ្នះរហូតប្រិមិត្តណាពិតជាសំខាន់មែនអញ្ចឹងការដែលពិភពលោកស្គាល់ប្រទេសមួយកាន់តែច្បាស់ក៏តាមសារយៈកីឡាមួយចំណុចផងដែរប្រិមិត្តណាកាលណាបើកីឡារីកចម្រើន ពិភពលោកក៏កាន់តែស្គាល់ប្រទេសយើងក៏កាន់តែច្រើនដែរអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតមិនយូរមិនឆាប់ទេប្រហែលជា 4 ខែទៀតប្រិមិត្តណា កីឡាការិនីខាន់ជេសានឹងចេញដំណើរទៅប្រទេសចិនដើម្បីចូលរួមប្រកួតកីឡាទ្វីបអាស៊ីដែលតំណាងឲ្យព្រះរាជាណាចក្រកម្ពុជារបស់យើងផងដែរអញ្ចឹងរយៈពេល 4 ខែរៀងយូរដែរប្រសិនបើព័ត៌មានទៅខាងមុខមានសភាពការដូចម្តេចខ្ញុំនឹងធ្វើជាវីដេអូដើម្បីបកស្រាយចែករំលែកជូនប្រិមិត្តសម្ដាប់ផងដែរអំពីរឿងរ៉ាវរបស់កីឡាករ សំទោសរបស់កីឡាការិនីខាន់ជេសាដែលជាកីឡាការិនីដ៏ឆ្នើមម្នាក់របស់ប្រទេសកម្ពុជាយើងផងដែរបាទអញ្ចឹងព័ត៌មានរបស់ខ្ញុំក្នុងការចែករំលែកគឺមានត្រឹមតែប៉ុណ្្នឹងទេសង្ឃឹមថាប្រិមិត្តទាំងអស់គ្នានឹងជូនពរដល់កីឡាការិនីខាន់ជេសាទទួលបានជ័យជំនះគ្រប់ពេលវេលាផងដែរខណៈពេលនេះខ្ញុំបាទសូមជម្រាបលា